ពលរដ្ឋសំណូមពរអាជ្ញាធរចុះរៀបចំស្នាប់ធ្នាប់នៅចំណុចផ្សារបឹងប្រឡិតដើម្បីមានផ្លូវចូលផ្ទះស្រួលផងពលរដ្ឋមួយគ្រួសាររស់នៅក្នុងបរិវេណផ្សារបឹងប្រឡិតក្នុងមូលដ្ឋានសង្កាត់បឹងប្រឡិតខណ្ឌ7មករាបានសំណូមពរដល់អាជ្ញាធរសង្កាត់ក៏ដូចជាអាជ្ញាធរខណ្ឌជួយចុះរៀបចំសណ្ដាប់ធ្នាប់នៅចំណុចផ្សារបឹងប្រឡិតឲ្យមានរបៀបរៀបរយដើម្បីមានផ្លូវចេញចូលផ្ទះបានស្រួលខណៈដែលអាជីវករដាក់តាំងលក់បន្លែត្រីសាច់និងរបស់របរផ្សេងទៀតនៅលើផ្លូវសាធារណៈដែលធ្វើឲ្យពួកគាត់ពិបាកចេញចូលផ្ទះស្ទើរតែ24ម៉ោងបើតាមការលើកឡើងរបស់ពួកគាត់ដោយសុំមិនបញ្ចេញឈ្មោះបានរៀបរាប់ថាការដាក់លក់បន្លែត្រីសាច់និងរបស់របរផ្សេងទៀតនៅលើផ្លូវសាធារណៈនេះវាស្ទើរតែ24ម៉ោងលើ24ម៉ោងទៅហើយមិនថាព្រឹកថ្ងៃឬពេលយប់នោះទេចំពោះការដាក់លក់ពេលព្រឹកគាត់មិនថាអីទេតែពេលល្ងាចឬពេលយប់សូមអាជីវករដាក់របស់របរចូលខាងក្នុងបន្តិចកុំដាក់នៅកណ្ដាលទ្រូងផ្លូវពេកຕົកផ្លូវឲ្យគាត់បានចេញចូលផ្ទះស្រួលផងពួកគាត់បន្ថែមថាកន្លងមកកម្លាំងអាជ្ញាធរសង្កាត់ក៏បានចុះមករៀបចំសណ្ដាប់ធ្នាប់នៅតំបន់នេះដែរតែក្រោយពីអាជ្ញាធរដកកម្លាំងទៅវិញអស់ក្រុមអាជីវករដាក់របស់របរតាំងលក់លើផ្លូវសាធារណៈវិញដដែលម្ចាស់ផ្ទះរូបនេះបានបន្ថែមថាបើតាមការលើកឡើងរបស់ក្រុមអាជីវករទាំងនោះថាពួកគាត់បានបង់ប្រាក់ជូនអាជ្ញាធរសង្កាត់ដើម្បីបានដាក់លក់បែបនេះដោយក្នុងអាជីវករម្នាក់ត្រូវបង់12,000រៀលក្នុងមួយថ្ងៃនឹងបង់ជារៀងរាល់ថ្ងៃពាក់ព័ន្ធករណីនេះអ្នកមេងតៅម៉ានថាចៅសង្កាត់បឹងប្រឡិតខណ្ឌ7មករាបានឲ្យដឹងនៅរសៀលថ្ងៃទី8ខែមីនានេះថាចំពោះការលើកឡើងថាអាជ្ញាធរយកលុយនោះអ្នកមេងមិនបានដឹងនោះទេហើយអ្នកមេងនឹងឲ្យកម្លាំងចុះពិនិត្យមើលថាហេតុអ្វីបានជាដាក់លក់មិនឲ្យគេចូលផ្ទះកើតបែបនេះ